ទៅបានស្ដាប់នៅពាក្យពីបដៅរបស់ព្រះអង្គយើងមិនសូវបានគិតទេយើងគិតតែពីរស់ដើម្បីតែសប្បាយអត់មានរស់ដើម្បីស្លាប់ទេរស់ដើម្បីសប្បាយរស់ដើម្បីធ្វើមានធ្វើបានរស់ដើម្បីធ្វើជាសេដ្ឋីរស់ដើម្បីធ្វើស្អាតរស់ដើម្បីធ្វើស្អីទៅវានៅក្នុងលោកនេះដែលត្រង់រស់ដើម្បីស្លាប់អត់តែគិតទេមែនទេនឹងអត់តែគិតទេអ្នកណាក៏មិនងាយគិតឃើញដែរទោះជាស្លាប់ទៅមុខហើយក៏អត់តែគិតថាអូអាត្មាអញនេះរស់ដើម្បីតែស្លាប់តែអត់ដែលរវល់ទេទោះជាមានអ្នកគេស្លាប់នៅមុខក៏អត់ភ័យដែរព្រោះអីព្រោះអ្នកស្លាប់ដែលមែនអញព្រោះអញវារស់អញ្ចឹងទៅវាបាត់នៅអាដែលការរលឹកនៅសេចក្តីស្លាប់ហ្នឹងដល់តែសេចក្តីស្លាប់មកដល់អូអត់មានទីពឹងហ្មងរមាំងរម៉ោហ្មងស្រាប់ទេព្រោះយើងអត់ដែលបានធ្វើអ្វីដើម្បីជាបុណ្យឬក៏ដើម្បីជាទីពឹងដើម្បីការពារនៅខ្លួនយើងអត់ដែលបានធ្វើដល់ចុះទៅពេលដែលស្លាប់រមាំងរម៉ោណារមាំងរម៉ោនេះមិនបានសេចក្តីថាម៉េចថារមាំងរម៉ោហ្នឹងអាពេលជាស្លាប់ហើយអត់ចង់ស្លាប់ទៀតណាតែបានតែសូមបីតែខ្យល់ពីខាងក្នុងចេញមកហើយបើចូលទៅគឺសូមក្រើតបោកចូលបានតែតិចក៏អាចចេញមកវទៅតែម្ដងនៅតែប៉ុណ្ណឹងខំក្តាប់ដៃភ្នែកឲ្យទៅឈួរចង់តែវារឿងរស់តែម្ដងឲ្យព្រមជាមួយនឹងអាសេចក្តីស្លាប់ហ្នឹងមិនងាយយល់ទេចាហើយអ្នកដែលព្រមនឹងសេចក្តីស្លាប់តលតែអ្នកនឹងឯងបានពិចារណារឿងស្លាប់នឹងរួចទុកឲ្យហើយអានឹងបានអាចមានធម៌ដើម្បីការពារភ័យចំពោះសេចក្តីស្លាប់នឹងបានហើយបើអត់មានការពារទេជុំរមាំងរម៉ោហើយតែកាលណារមាំងរម៉ោនៅពេលចិត្តនឹងស្លាប់ហើយភាគច្រើនអត់រួចអំពីកតិពីយេបើមិនរកទេសតិឆាតែពេលមុនស្លាប់នេះរមាំងរម៉ោគឺមានតែកតិពីទេមិនរកទេសតិឆានឹងភាគច្រើនถึงឯងបានជាមាននៅក្នុងពុទ្ធរនិកាយដេកនិបាតមានព្រាហ្មណ៍ពីរនាក់មានព្រាហ្មណ៍ពីរនាក់ណាចូលទៅកលព្រះដ៏មានពុទ្ធិហើយចូលទៅកលព្រះដ៏មានពុទ្ធិគាត់និយាយជាមួយនឹងព្រះដ៏មានពុទ្ធិយ៉ាងម៉េចមកពិតព្រះអង្គដ៏ចម្រើនណាស់យើងខ្ញុំគឺជាព្រាហ្មណ៍ជារាមានវ័យចម្រើនជាព្រាហ្មណ៍ចាស់កន្លងវ័យចូលដល់បច្ចុប្បន្នវ័យហើយតាំងអំពីកើតមករហូតដល់សពថ្ងៃនេះបាន120ឆ្នាំមកពេលអាយុវ័យដែលអត់បងនិយាយប្រហែល83ទេណាព្រាហ្មណ៍នឹងបានរហូតដល់120ឆ្នាំ120ឆ្នាំមែន120ឆ្នាំអស់ឬក៏នៅសល់120អា120ឆ្នាំស្រាប់ពេលដល់ពេលទៀតណាអា120ឆ្នាំដែលកន្លងហើយឬក៏នៅសល់គឺកន្លងហើយយល់ទេបើកន្លងអស់120ឆ្នាំហើយវាដែលនៅសល់120ឆ្នាំទៀតវាមាននៅសល់កន្លះខែនៅសល់មួយអាទិត្យនៅសល់2-3ថ្ងៃនៅសល់1ម៉ោង2ម៉ោងប៉ុណ្ណាយល់ទេចាហើយគាត់ទៅជួបដល់ព្រះសម្មាសម្ពុទ្ធក៏សម្ដែងថាម៉េចទេចាំមហៈអកតកលយាណាអកតកុសលាអកតភ
ភិរតតាណាបបិទ្ធព្រះអង្គដ៏ចម្រើនដែរតែយើងខ្ញុំព្រះអង្គទាំងពីរនាក់នេះមិនបានធ្វើនៅអំពើល្អទេឃើញទេព្រោះ120ឆ្នាំប៉ុន្តែខ្ញុំព្រះអង្គទាំងពីរនាក់នេះអត់បានធ្វើនៅអំពើល្អទេអត់បានធ្វើនៅកុសលទេអត់បានធ្វើនៅទីពឹងដើម្បីការពារភ័យទេព្រះអង្គឃើញទេចូលទៅសួរចូលទៅដល់ព្រះដ៏មានពភាកនិយាយអញ្ចឹងរឿងហ្នឹងគាត់ភ័យដែរអត់ភ័យទេយល់ទេចាបានជាគាត់បញ្ជាក់មកថាគាត់រស់នៅ120ឆ្នាំមែនប៉ុន្តែអត់បានធ្វើនៅអំពើល្អដើម្បីការពារភ័យទេអត់បានធ្វើនៅកុសលដើម្បីការពារភ័យទេអត់បានធ្វើអ្វីដែលជាទីពឹងការពារភ័យទេព្រះអង្គឬហើយក៏គាត់បញ្ចប់ឃ្លាគាត់ទៅទៀតថាអោវៈតេតុនោភវេកោតមៈអនុសាសនៈតោនោភវេកោតមៈអមហាកੰអសៈតិខរតាហេតាយៈសុខាយៈដឹងគាត់វល់ព្រះសម្មាសម្ពុទ្ធយ៉ាងម៉េចទេមកពីព្រះអង្គដ៏ចម្រើនសូមព្រះគោដមដ៏ចម្រើនមេត្តាឲ្យអូវាទដល់យើងខ្ញុំឃើញទេសូមឲ្យព្រះអង្គទូលមានឃើញទេអោវៈតេតុហ្នឹងគឺឲ្យទូលមានសូមព្រះអង្គទូលមានដល់យើងខ្ញុំសូមព្រះអង្គព្រានបដៅឲ្យយើងខ្ញុំដើម្បីឲ្យយើងខ្ញុំនោះបានប្រយោជន៍ផងបានសេចក្តីសុខផងអស់កម្មដោយយូរអង្វែងពេលនេះ120ទឹកនឹកឃើញថាអូសូមឲ្យព្រះអង្គទូលមានសូមឲ្យព្រះអង្គទ្រង់ព្រានបដៅយ៉ាងណាព្រះអង្គឯងដើម្បីឲ្យខ្ញុំព្រះអង្គដែរបាននៅប្រយោជន៍ផងបាននៅសេចក្តីសុខផងអស់កាលដែលយូរអង្វែងមានន័យថាអស់កាលដែលយូរអង្វែងហ្នឹងគឺថាសេចក្តីចម្រើនហើយនឹងប្រយោជន៍ហើយនឹងសេចក្តីសុខទាំងក្នុងបច្ចុប្បន្ននេះផងទៅបរឡោផងហើយនឹងរហូតដល់អស់កាលដែលយូរអង្វែងហ្នឹងគឺរហូតដល់ព្រះនិព្វានទីនោះណាដែលគាត់សុំអរទូលមានហ្នឹងណាបានព្រះអង្គទ្រង់ស្ដាប់ហើយព្រះអង្គទ្រង់ត្រាស់សម្ដែងកន្លែងចំណុចនេះបងឯងឲ្យព្រះអង្គទូលមានដែរអត់បងឯងបើអាយុ120ឆ្នាំហើយទៅសុំព្រះអង្គចឹងយើងរាល់ថ្ងៃត្រូវតែយើងទៅរកទៅសុំព្រះអង្គទូលមានដែរអត់សុំព្រះអង្គព្រានបដៅដែរអត់តែខ្លះអត់ព្រមទេណាដឹងតែចាំមែនណាវត្តមានពុទ្ធមានអីមានក៏តែអត់ទេតែរវល់ទៅរឿងយោបាយនោះរវល់ទៅរឿងធ្វើដល់មាននោះនេះមួយនោះមួយឯត្រង់រឿងដើម្បីឲ្យបានប្រយោជន៍ដើម្បីឲ្យបានសេចក្តីសុខដើម្បីបានសេចក្តីចម្រើនទាំងឥឡូវនេះផងទៅបាត់ឡោតផងអត់តែគិតទេកើតទៅរឿងគិតទៅរឿងស្រុកទេវាចេះមួយក្រែនឹងត្រូវរស់ស៊ីទម្លាក់អីទៅគិតទៅរឿងទៅនឹងឯងអត់ដែលគិតទៅឆ្លើយរបស់ខ្លួនយល់ទេចាតែដល់តែព្រានទាំងពីរនឹងសូមឲ្យព្រះអង្គទូលមានអញ្ចឹងសូមឲ្យព្រះអង្គព្រានបដៅអញ្ចឹងព្រះអង្គក៏ទ្រង់ទទួលព្រះអង្គទ្រង់ទទួលហើយព្រះអង្គទ្រង់សម្ដែងមកថាមនាលព្រាមដឹងថាព្រាមឯងគឺជាព្រាមជឿរាចម្រើនវ័យព្រាមឯងទៅពីរនាក់នេះគឺជាព្រាម
ចាស់កន្លងវ័យដល់ចូលដល់បច្ចេកវ័យហើយតាំងអំពីកើតបានរហូតដល់120ឆ្នាំហើយប៉ុន្តែព្រាមទាំងពីរនាក់ឯងហ្នឹងគឺត្រូវជារាមួយត្រូវជាធិមួយត្រូវមរណៈមួយបញ្ជូនតគ្នាបងគ្រូសំដែងថាដែលមានវ័យរហូតដល់120ឆ្នាំហ្នឹងតាមពិតគឺកើតមកវឹកអាកើតហ្នឹងវាបញ្ជូនទៅឲ្យចាស់មែនទេហើយអាចាស់ហ្នឹងមិននៅត្រឹមប៉ុណ្្នឹងទេវាបញ្ជូនទៅឲ្យឈឺហើយអាឈឺហ្នឹងក៏អត់ឈឺដល់ហ្នឹងដែរវាបញ្ជូនទៅឲ្យដល់តែស្លាប់ហើយយើងរត់ដែរបញ្ជូនដែរទាំងអស់គ្នាមានអ្នកណាអត់មានជាតិបញ្ជូនដែរមានដែរទាំងអស់គ្នាដែរអូស្អាតយល់ដែរអត់ហើយយល់ព្រមថាព្រះអង្គរបស់ព្រះអង្គសម្ដែងហ្នឹងត្រូវនឹងខ្លួនឯងដែរត្រូវដែរមិនត្រូវទៅចាប់ព្រាមពីរនាក់ហ្នឹងទេហើយយើងរួចខ្លួនអត់មែនទេបញ្ជូនដូចគ្នាមែនទេបងអត់បងអៀងក៏បញ្ជូនខ្ញុំក៏បញ្ជូនមែនទេព្រះអង្គទ្រង់សម្ដែងថាពុទ្ធនិយតិខោអាយ៉ាងព្រាបណ្ណាលោកកោជារាយៈជាធិនាមរិណេព្រះអង្គទ្រង់សម្ដែងថាមនាព្រាមអ្នកសត្វលោកនេះណាទាំងអស់សិតតែត្រូវជារាជាធិនិងមរណៈបញ្ជូនតគ្នាបើវាបញ្ជូនតគ្នាអញ្ចឹងមានន័យថាយើងរួចផុតពីស្លាប់ដែរយល់ទេចាអញ្ចឹងបានសំណួរវាលើកថាហេតុអីបានកើតមកដើម្បីស្លាប់ព្រោះបញ្ជូនទោះយើងមិនព្រមវាបញ្ជូនដែរតែខ្ញុំកើតមកមែនតែអត់ខ្ញុំអត់ចង់បានចាស់ទេប៉ុន្តែអាជានឹងនៅតែបញ្ជូនដែរមែននៅតែបញ្ជូនហើយដល់ទៅពេលចាស់ហើយណាchúng ta cha ta còn ta không luôn chư về còn thế cha nó bị dồn để chư đấy chư hay chư đấy chư trong còn thế trong trời cả slap đấy còn thế bị trời bị chư đấy trời slap chân rương nó chợ bạc rồi bọc priềm vì nét nó chợ bạc rồi bọc sạt lộ rồi mà đại dân có đôi khi chẳng nhom có đôi khi chẳng bằng yên có đôi khi chẳng dân để công công sẽ đặt được thọ từ on đi dân tới ở miền sự tệ sang cái chuyện nghĩa thà thọ nóคือchỉ thọ giờ đi ăn thọ là đó thọ ăn này chếtเป็นจูนแต่จับเป็นจูนแต่ชื่อเป็นจูนแต่สละโยนเล่นจัดcon tayอย่างไรtôi chỉ thom mà chia nâng cao còn hai chia bị chuông tới chắc bị chuông tới chư bị chuông tới sập mêแต่យើងអាចរកទីពឹងបានដែរអត់ណារកទីពឹងអាក្នុងកំពុងតែជួនហ្នឹងយើងរកទីពឹងបានដែរអត់យល់ទេចាហើយទីពឹងដែលយើងត្រូវបានអំពីការដែលកំពុងតែបញ្ជូនគេនឹងទីពឹងយ៉ាងម៉េចអានឹងឯងដែលយើងត្រូវគិតដល់បានទេបងណាមែនទីពឹងរបស់យើងទៅធ្វើស្អីឯណាគឺអត់ទេព្រះអង្គទ្រង់សម្ដែងសូម្បីតែច្បាប់ធម្មជាតិនៅក្នុងសត្វលោកនៅជាតិបញ្ជូនទៅរកចាស់បញ្ជូនទៅរកឈឺបញ្ជូនទៅរកស្លាប់មែនតែនៅក្នុងកំឡុងហ្នឹងយើងអាចជាបុគ្គលមានទីពឹងបានដែរតែទីពឹងនឹងព្រះអង្គទ្រង់សម្ដែងយ៉ាងម៉េចនឹងយើងចាំស្ដាប់ទៅណាស្ដាប់ព្រះអង្គរបស់ព្រះអង្គទាំងអស់គ្នាបានព្រះអង្គទ្រង់សម្ដែងថាទេវាំងឧបនិយៈមាននេខោព្រាមណ្ណលោក
គេជារាយៈជាទីនីមេរណេណាយោអ៊ីថេកាយេអ្នកសញ្ញមវាចាយៈសញ្ញមមេអ្នកសាសញ្ញមតាំងតស្សៈបេតស្សៈតានញ្ចៈលេនញ្ចៈទីបញ្ចៈសរណញ្ចៈបរាយណញ្ចតិបងទ្រសំដែងសេចក្តីនឹងឯងបងសំដែងទៅមនាលព្រាកាលបើសត្វលោកនេះត្រូវជារាត្រូវជាធិត្រូវមរណៈបញ្ជូនតគ្នាយ៉ាងនេះហើយបុគ្គលមានសេចក្តីសង្រួមនៅកាយណាគេបងសំដែងថាសង្រួមនៅតាមផ្លូវកាយសេចក្តីសង្រួមតាមវាចាណាសេចក្តីសង្រួមតាមផ្លូវចិត្តណាអំពីឥឡូវនេះទៅអញ្ចឹងបងសំដែងគឺសេចក្តីសង្រួមនៅកាយសង្រួមនៅវាចាសង្រួមនៅចិត្តអំពីឥឡូវនេះទៅព្រះអង្គទ្រង់សំដែងថាបុណ្យដែលកើតឡើងអំពីការសង្រួមទាំងអស់នេះបុណ្យនឹងនេះជាបុណ្យនឹងគឺជាទីជ្រកកោនផងជាទីពួនផងជាទីពឹងផងជាទីរលឹកផងនិងជាទីសង្ឃឹមផងរបស់សត្វលោកដែលប្រព្រឹត្តទៅកាន់លោកខាងមកអញ្ចឹងព្រះអង្គសម្ដែងថ្មីតែបិទតែយើងកើតមកឲ្យស្ថិតនៅក្នុងកំឡុងនៃការបញ្ជូនតរវាងជាតិជារាជាធិមរណៈនេះតែព្រះអង្គសម្ដែងមកថាអាចមានទីពឹងទៅដែរយល់ទេចា៎ហើយទីពឹងហ្នឹងគឺអីគឺការសង្រួមការសង្រួមវាចានិងការសង្រួមចិត្តការសង្រួមទាំងអស់ហ្នឹងបុណ្យដែលកើតឡើងពីការសង្រួមកាយក៏ដែរបុណ្យដែលកើតឡើងអំពីការសង្រួមវាចាក៏ដែរបុណ្យដែលកើតអំពីការសង្រួមចិត្តក៏ដែរបុណ្យនេះឯងដែលព្រះសម្ដែងថាគឺជាទីជ្រកកោនទៅកាន់លោកខាងមុខគឺជាទីពួនទៅកាន់លោកខាងមុខគឺជាទីពឹងទៅកាន់លោកខាងមុខគឺជាទីរលឹកទៅកាន់លោកខាងមុខនិងគឺជាទីសង្ឃឹមទៅកាន់លោកខាងមុខស្រាប់អានេះចាអញ្ចឹងបើសិនជាយើងមានទីពឹងអញ្ចឹងភ័យដែរយល់ទេចាអញ្ចឹងជាតិជារាជាធិមរណៈបញ្ជូនតគ្នាក៏ដោយក៏ប៉ុន្តែយើងអត់មានភ័យព្រោះយើងមានបុណ្យជាទីជ្រកកោនយើងមានបុណ្យគឺជាទីពួនយើងមានបុណ្យជាទីពឹងយើងមានបុណ្យជាទីរលឹកយើងមានបុណ្យជាទីសង្ឃឹមរបស់យើងអញ្ចឹងឯងបានជាព្រះអង្គទ្រង់សម្ដែងថាអ្នកដែលមានការសង្រួមផ្លូវកាយសង្រួមផ្លូវវាចាសង្រួមផ្លូវចិត្តអ្នកដែលសម្បូរទៅដោយបុណ្យនឹងនៅពេលដែលចិត្តស្លាប់មិនវង្វេងនេះគឺអត់មានភ័យតែបាននេះចាហើយសង្កេតម៉ែយើងទៅក៏មានភ័យដែរបាទមានឃើញគាត់ដែរឃើញទេឃើញទេអត់តតគ្នាមកមួយចលនាហ្នឹងឡើយទៅណាដួលលើក្រៅនឹងក្រៅទាំងហើយអត់ដឹងមិនបានអត់ដួលទៅណាហ្នឹងក៏ប៉ុន្តែតាមសេចក្តីគឺអត់មានទេនេះឯង
ឬនឹងឯងដែលបងសម្ដែងព្រោះហេតុអីបានអត់ភ័យព្រោះដល់យើងចាអង្គមកថាយើងគេទលាក់ក្រោកបែកមកប៉ុន្តែយើងមានត្រង់ផ្សេងជ្រក់ព្រៃភ័យដែរយើងអត់ភ័យមែនទេព្រោះយើងមានទីជ្រក់កោណាតែបើទៅកដាលវាភ័យដែរអូសូម្បីតែព្រៃបន្ទល់ក៏ភ័យដែរមែនអត់ច្រាត់មកភ័យធ្វើពួកមែនអីគាត់តែវាយើងនៅផ្ទះយើងមានអីកាហ្វេមានអីទេយើងអត់ទៅធម្មតាតែដល់នេះដូចគ្នាដែរអញ្ចឹងសរុបសេចក្តីមកទោះជាជីវិតរបស់សត្វលោកនេះជាតិជារាភាធិមរណៈបញ្ជូនតគ្នាក៏ដោយតែយើងមានបនអត់ភ័យយើងទេតែបើអត់បនភ័យដែរអូមានបនភ័យមហាសែនភ័យហេតុអីណែព្រោះអ្នកដែលមានបនណាអ្នកដែលមានបនពេលដែលមុននឹងចប់តិចបាច់ខ្យល់ពិតទៅណាខ្យល់អាសាបាច់ពិតទៅវាមានវាគេហៅថាមរណាសន្និជាតិវត្តមុននឹងចប់តិចហ្នឹងតែបានទេរយៈកាលរបស់ផ្លេតមុននឹងចប់តិចណាគឺបុណ្យនឹងបានយកនិមិត្តមកឲ្យគាត់ឃើញបុណ្យដែលគាត់ធ្វើហ្នឹងទាញយកនិមិត្តណាមួយមកឲ្យគាត់បានឃើញបានឮបានឧបសគ្គហើយនិមិត្តដែលកើតអំពីបុណ្យហ្នឹងមិនដែលកើតមកដើម្បីបំភ័យអ្នកធ្វើបុណ្យនេះមានតែដើម្បីឲ្យអ្នកធ្វើបុណ្យហ្នឹងមានសេចក្តីត្រេកអររីករាយឲ្យភ័យគឺអត់ភ័យទេអត់តទេអត់តែបើអ្នកមិនមានបុណ្យវិញអ្នកបានធ្វើអំពើល្អទេណាមានអំពើអាក្រក់ទេនៅពេលដែលមុនចុតតិចហ្នឹងអំពើអាក្រក់នោះវាទាញយកនិមិត្តមកបំភ័យយកមកបំភ័យយើងទៅម្ដងជួនកាលមុននឹងដាច់ខ្យល់ទៅណាឃើញឆ្កែនៅលោកអត់ឆ្កែនៅលោកអត់ឃើញយើងឃើញតែម្នាក់ឯងទេអ្នកដទៃអត់ឃើញទេយើងដែលជាអ្នកចិត្តនឹងស្លាប់នឹងឯងយើងឃើញតែម្នាក់ឯងហើយឆ្កែនៅលោកប៉ុណ្ណឹងគោមិនប៉ុនឆ្កែយើងរងថ្ងៃកែនឹងទេប៉ុណ្ណឹងគោជាគោវាហក់មកសគ្រប់យើងទៅមកតែអ្នកណាមិនឲ្យធ្វើពួកមែនទេលោកមកខំយើងមកជួនកាលឃើញយើងនៅកណ្ដាលលោកគូលហោវាលប្រហោឋានស្ងាត់ឲ្យជ្រាបមើលទៅខាងនេះបែកផ្សែងមើលខាងនោះបែកផ្សែងមើលទៅខាងក្រោមនោះឈុតជ្រុងឲ្យទូតែមួយហើយយើងនៅលើអាស្ពាននៅលើខ្នល់នោះតូចតែមួយតែងាកខ្លួនតិចអានឹងធ្លាក់ទៅវាឲ្យយើងឃើញទៅហើយអ្នកណាមិនភ័យមានតែយល់សពឃើញតែដែរវាភ័យឃើញហើយបើឃើញរបៀបអញ្ចឹងឯណាមករត់គេរយស្លាប់ទៅកើតប្រហែលដែរតែកើតវាប្រហែលហើយទៅឃើញវាឲ្យភ័យហើយគេអ្នកធ្វើបន់នៅពេលដែលមុននឹងដាច់ខ្យល់ទៅកតិនិមិត្តអ្នកខ្លះកតិនិមិត្តខ្លះគាត់ឃើញគាត់កំពុងនៅជាមួយនឹងពួកទេវតានៅជាមួយនឹងទេពអប្សរកំពុងតែបរិភោគកំពុងតែសឹកតែមហូបទេហើយរឿងចិត្តអដែរអយល់ទេចាបើអ្នកធ្វើបាបវិញឯងកតិនិមិត្តបង្ហាញមកកំពុងតែនិយាយបាបមួយយាមពេញមកឆាក់យើងហើយអ្នកណាមិនភ័យយល់ទេចាអានឹងគឺខុសគ្នាចាតែបានទេចាចិត្តបានជាបងដែលព្រះអង្គសម្ដែងថាតាំងតាសៈវេតាសៈតានញ្ចៈលេនញ្ចៈទីបញ្ចៈសរណញ្ចៈបរាយនញ្ចៈព្រះអង្គទ្រង់សម្ដែងថាបុណ្យដែលកើតអំពី
ពីការសរួមទាំងឡាយនេះតាមផ្លូវកាយតាមផ្លូវវិជ្ជាតាមផ្លូវចិត្តនេះឯងមុននឹងឯងគឺជាទីជ្រកកោនជាទីពួនជាទីពឹងជាទីរលឹកនិងជាទីសង្ឃឹមរបស់បុគ្គលដែលទៅកាន់បរិយាឡាយល់ទេចាស្រាប់បានទេចាហ្នឹងចឹងជាស្ដាប់ដឹងឲ្យយល់ហើយចឹងរាល់ថ្ងៃបើជាតិជារាជាធិបញ្ជូនតអស់ថ្ងៃហ្នឹងយើងគួរធ្វើអំពើអាក្រក់ឬក៏យើងគួរធ្វើអំពើល្អយល់ទេចាពីព្រោះសិតតែត្រូវស្លាប់ហើយស្លាប់នេះគឺជាការចែកគតិរបស់យើងត្រូវចែកភូមិអាការស្លាប់នេះគឺជាការចេញដំណើរទៅរកភូមិថ្មីអត់មាននៅភូមិមនុស្សតែម្យ៉ាងទេអញ្ចឹងហើយរឿងការចែកនៅភូមិដើម្បីរកបន្តទៀតនៅក្នុងបរិលោកនេះវាទាក់ទិននឹងរឿងបុណ្យនឹងឯងអញ្ចឹងយើងអាចស្ដាប់បានតាមប្រអប់របស់ព្រះអង្គគឺមានបុណ្យជាទីសង្ឃឹមជាទីពឹងជាទីពួនណាស់អៀងចឹងបានជាព្រះអង្គសម្ដែងប៉ុណ្ណឹងសម្ដែងប៉ុណ្ណឹងព្រះអង្គទ្រង់សម្ដែងពាក្យថាព្រះសម្ដែងថាព្រះអង្គទ្រង់សម្ដែងពុពនីយតិជីវិតមត្តមាយុជារូបនិតស្សៈនិសន្តិតាណាអេតាំភយៈមេរណេបេខមាណោពុញ្ញានិកយិរាថៈសុខាវិហានិបងសម្ដែងជាពាក្យថាជីវិតគឺអាយុនេះតិចតួចណាស់បងសម្ដែងញ៉ាយើងមានជីវិតរាល់ថ្ងៃហ្នឹងណាជីវិតហ្នឹងគឺអាយុហ្នឹងឯងបងសម្ដែងថាតិចតួចទេតិចតួចណាស់ឃើញទេតិចតួចណាស់នឹងចំពោះអាយុដែលយើងជាមនុស្សយើងហ្នឹងគឺតិចតួចណាស់ព្រោះត្រូវជាតិចរាភាធិមរណៈបញ្ជូនតគ្នាទៅរកសេចក្តីស្លាប់ហើយព្រះអង្គបញ្ជាក់មកថាបុគ្គលកាលណាឃើញភ័យក្នុងសេចក្តីស្លាប់នោះនេះបុគ្គលដែលឃើញភ័យនៅក្នុងសេចក្តីស្លាប់នោះហើយជាអ្នកប្រាថ្នានៅបុណ្យគឺព្រះអង្គសម្ដែងថាគឺកត់បីមកធ្វើនៅបុណ្យដែលជាហេតុនាំនៅសេចក្តីសុខមកឲ្យចឹងរឿងការដែលទៅកាន់ពីលោកនេះទៅកាន់លោកខាងមុខព្រះអង្គសម្ដែងអំពីបុណ្យនេះឯងគឺជាទីពឹងជាទីសង្ឃឹមរួចហើយបានព្រះអង្គទ្រង់សម្ដែងមួយគាថាមកទៀតណាមិននឹងមួយគាថាមិនស្ដាប់បានទេជីវិតរបស់មនុស្សនឹងអាយុរបស់មនុស្សនឹងតិចតួចណាស់ព្រោះត្រូវជារាបញ្ជូនតគ្នាទៅរកសេចក្តីស្លាប់បុគ្គលកាលណាបើឃើញនៅភ័យក្នុងសេចក្តីស្លាប់នេះហើយក៏បីធ្វើនៅបុណ្យបញ្ញានិកយិរាថៈក៏បីធ្វើនៅបុណ្យដែលជាហេតុនាំសេចក្តីសុខមកឲ្យនឹងមួយគាថាតែហើយមួយគាថាទៀតព្រះអង្គទ្រង់សម្ដែងថាយោធៈកាយេនសញ្ញមោវាចាយៈឧទៈចេតសាតាំងតស្សៈបេតស្សៈសុខាយៈយ៉ាងជីវៈមេណោបករោតិបញ្ញៈបងបញ្ជាក់ថែមលើពាក្យថាមុនហ្នឹងបងបញ្ជាក់ថាការសង្រួមនៅកាយឯណាការសង្រួមនៅកាយឯណាការសង្រួមនៅវាចាឯណាការសង្រួមនៅចិត្តឯណាអំពីឥឡូវនេះទៅ
ông pi lâu đi tới đó đôi chợ một yếu dụ mà này chật một phần một chút hai trong này chẳng từng này sang ai về nó chắc cái hay ra trong đó để làm sao được clear là cả anh chắc cái gì quán tôi xong đây là ca sừng rùm ca vậy na ca sừng rùm nơi bị chạy na ca sừng rùm nơi chết hay là ông pi ấy lâu đi tới bọn mấy pra bọn tôi pra vô thép pi ấy lâu đi tới ban đây thà này ban đây tha không kết ở đây cần lo mau thà trong ọt ban thưa ấy có cần lo mà ọt ơi kết để lỗ tại chặt kết toàn cả pi ấy lâu nó có sẽ đâm vào ọt bên tìm phương để thưa tìm phương là đào tạo còn toàn đấy nữa rương thì mình toán rương thì cần lo mà hay rương thua nên mình thua ở cái đấy kết thật tuy lâu đi tới đi ta mong bị ca ăn ca sừng luôn cái bị trả chặt đấy ở kết phía lợi ta đáp đó ở kết ông phía rương thì cần lo mà ăn thua ở kết đấy kết tron để snap được thua được bóp được ông vua lá chặt thua vì đừng mà tầm đó anh đang ngay để biết vô thế người ta chấp bị ấy lần này tới đó bọn tôi sẵn đây mau thà nâng ca sừng rùm bọn đi ca ở đi ca sừng rùm nâng đó cứ rồi mấy non máu nơi sẽ cái đấy sọc rồi lấy chết sẽ cái đấy sọc được không lộ ní nâng sẽ cái đấy sọc được không lộ thả bỏ bán bỏ ống của chia này trong cái nào như vậy dáng chi vết miền nô bắt cả nào tết bột nhà bỏ ống từ sau này là pro hai đôi chân nó ca bột một cốt rung nào ông còn sau này sẽ lo gọi pro đôi chân nó ca bột một cốt còn pung để rung này cu tay thưa bỏ nên con terus bercakap. Pukul dia juga tak selap ni dah kat kainnya betul dia dah bong liệp sao liềm tê giờ để kampung dah dong ni. Lâu ni buat nơi viên gì vậy cù tè thưa bỏ. Các con thấy chưa? Để giờ ở dong viên gì vậy dah tak selap thế nó là về là sắp để chuyện đi dùng không ở mọi giờ. Nơi đây là cù tè thưa bỏ làm tốt chân Việt Nam toàn phương bóng phương ở hai phía lời đường tay nó sẽ bỏ tay nó chặt phương phía lời đường tay dù đến giờ hai đấy ban chia phở ông sông đai màu tạc lúc hai lúc ca của bộ cô nơi viên chỉ biết rồi nơi của cô rồi nơi cu để thôi còn hai tòa phía ấy dùng lớn rừng mũi rương niệm là bộ đồ sĩ cấp niệm cái hơi thà và cay tới liền biết hả stu tới thì stu tới nó biết đong sừng tú tên mùi ấy bố xe trong chọc 50-60 ម៉ែត្រ 100 ម៉ែត្រ 200 ម៉ែត្រ 500 ម៉ែត្រហើយផ្លែវាចុករយោអានេះគេហៅអីហ៎បកាយត្រីយល់ទេចាបកាយត្រីនេះផ្លែសន្ទូចច្រើនណាស់មែនទេរឿងអីដែលអត់ត្រីមែនទេបើលោកស្ទើរតែ200 ម៉ែត្រអីផ្លែប្រហែល 200 mét được tầm 1 mét yang on có play với bù thế đó nó cái dừng chơi thập play với 1 mét play với bù nữa mấy đứa kia ở đọc 200 playประมาณ play rồi chứ vì tôi muốn tuần bay rồi play được ít tray gì cái đó là bò đồ gì còn khá là còn thơ nó ông là gì 50 ឆ្នាំហើយ50 ឆ្នាំនោះរហូតដល់ទៅលេងរួចឈឺឃើញទេ
lọ bò rô xí nước bán trầy mô vô tôi lộ khá tục của xa khá chân con trai của buôn nó tôi ớt nè đó chân ta rương lọ bò còn rương ta có cái trầy để diện cả sụp chân nằm thôi đó nó chư ta lấy ruột ta tập cái trầy đó ta ruột bằng ruột ta cái đó có ta lấy lệ buôn chữ để thành kinh tế để chắc con ở đây ta bỏ đây nữa ở đây ta phương một đây ở đây cỡ ta sân lạp cái hồ bên đây sử dụng lời cái sử dụng lời cái cha sử dụng cái chất miền này miền là sử dụng cái ngọt kia đó là thứ này đó là cái đây lời cái tê lên ấy chụp buồn nơi cười kia nơi ấy bỏ ở còn nó buồn ai nữa là hết là hay nữa miền thì đã bỏ thì đã nữa mình là bạn muốn ở đây cũng có ở đây cũng có tôi chỉ lâu tôi chỉ bây giờ bảo con kia đây cũng có tại chỉ bây giờ bảo con các bạn lố đi muốn bén bát đang cắt mốc tiền nét tôi đây đó đang cắt mốc một buồn coi khai toàn ở đây nơi lớn tiền đặt đây có hơi lộ promo và tháp chua nơi một tiền này nó bay bén bát đó đang một buồn làm là bỏ lợi về lộ bén bát đời một giờ con là lưu sô tập về lô bằng mắt nâng con ô mà ha sai ô đôi ba để na dùng miền của vận động tung ở con nhá lúc để diễn để con của lúc nơi con du hay ở đây mà nước hơi như của sông ấy tí lấy một đòn là về để đón nắp trồng cả lưu số là cái sông á muốn bên ba và bên đó con ô mà con ra một buồn nè ai đi buồn nó phải là buồn nó còn là lưu và bên đó mình nhặt cái nhà buồn lỗ hỏi là dù hỏi là cái lúc muốn là ta con nơi khi ta hay lỗ mơ khơi ta bạn sợ nó vượt lộn vui thế ở lời này lỗ xua nhiều mơ nhiều sama tiên sơ bàn hỏi cái gì nhiều từ tua tay sợ nặng cùng bàn hỏi ở lời con thân là lưu bê tật tay sợ nặng cùng hạ đôi chỉ để na vua có lọc vua sống bắt được trong lô đi vua mà ao quạt nó sống bao ngày bây giờ về vì miết hạ đôi mà rồi cả lô chứ vua miết mà ao quạt bàn tay sợ nặng cùng đó quạt lưu quạt tết ô thà tự tu ban lô phải cha hai tự tu ban để cho sợ tự tu ban tự tu ban lô phải cha thay mùi lỗ ao ôi một ao tay sợ nặng cùng cột theo sa ra năng cái cha bị thả tà họ thòng miệng sa năng cái cha bị thả tà họ sẵn khen sa năng cái cha bị thả tà tụ thì dám về cột theo sa năng cái cha bị có tha tam hộ được chọn tay sa năng cũng tiền vậy có tha tam nó mệt được giờ chưa cả giờ tha tam cũng một thì có phần lưng này đã tại con đó có tha tam nó hạt đôi chỉ con bán có bốn tổ tu là đi bưng ở nhà lại để dựa lên chứ anh ấy đi cho không có chuyện thà bọn tôi sập tay thà dáng chi viện mì nô bạn cả đào tết bọn nhà tôi hay lúc ca được cô là bọn tới cô tại thuộc thực bọn trong để chi nó còn ở đây bán thuốc xong nó về chết đâm na tới còn tu tay sản nặng không nghe chân còn tu lên bên tu cơ lên để còn tu lên để đòi tới lui thái bàn và thề ra đó ôi sờ mỏ ôi sờ ra ôi sờ mỏ bàn na để bàn ta về đặt đi so kha và tiền sama tiền gì mấy đó là còn là tham bàn na thì tức lui na vào đầu lui na nó gì dễ trên vào đầu lồn
ក៏ប៉ុន្តែចេតនាក៏ទទួលសិលទទួលដែរទទួលក៏តែថាតាមវាអត់ដល់យល់ទេចាក៏តែប៉ុណ្ណឹងពីខុសសំប៉ុណ្ណឹងប៉ុណ្ណឹងក៏យល់ដែរលោកមុនធ្វើអ្វីដែរលោកមុនមិនសឹងថាទៅដល់ប្រហែលជាទៅដល់ទៅវត្តមកឯតែខ្យល់បែបឃើញទេអត្ថកថាលោកវិជាណាតែខ្យល់ពិតរឹបយើងមើលបកាយត្រីអស់មកយូរវិញតែមកទទួលមកផ្លេតត្រីសារណាគុំផ្លេតហ្នឹងបដិសន្ធិនៅតែទេវតាចង់ទៅយល់ទេចាអញ្ចឹងរឿងកន្លែងនេះឲ្យតែយើងដឹងថាប្រយោជន៍របស់យើងគឺនៅពេលដែលដឹងថាយើងត្រូវមានទីពឹងដឹងពេលណាត្រូវចាប់ធ្វើពីពេលហ្នឹងទៅអារឿងកន្លងដែលបានធ្វើមិនបាច់គិតទេគិតតែពីឥឡូវដែលយើងដឹងតែតោះនេះចឹងណាបងណាយល់ទេចឹងយល់អរគ្នាមែនទេអញ្ចឹងយើងសរុបមកវិញលោកបងលោកបងដែលបងបាសិកាលៀបសោលេបនេះណារឿងគាត់នេះគឺគាត់ស្ដាប់ទៅគាត់ថតហើយនៅការដែលគាត់ធ្វើបងយូរហើយខ្ញុំស្គាល់គាត់ជូនថាហើយថែមទាំងជូនប្រកាសអីក៏ចេះតែជូនដល់ខ្ញុំនឹងឯងមានជូនជាមួយអត់ឃើញមុខបាទដល់ស្គាល់ហើយក៏ប៉ុន្តែទៅពោះរឿងបនរបស់គាត់ដែលគាត់អស់បនទៅណាគាត់កាត់យកទៅទាំងអស់តែវានៅលើភារៈរបស់អូននេះវិញយល់ទេយើងត្រូវបញ្ជូនបនតាមក្រៅយល់ទេបញ្ជូនបនតាមក្រៅនេះមិនដូចជាបនដែលគាត់យកតទៅវាទាក់ទិនច្រើនណាស់យល់ទេចាហើយបនតាមក្រោយនេះគឺព្រះអង្គទ្រង់សម្ដែងថាអេវ៉ាន់ទតិនទេញាតេណាយេហោទេអនុកម្មបកាសុចិនបណៃតាំងកាលេអ្នកកពិយ៉ាងបាណភោជាអ្នកអ៊ីទាំងវោញាតេណាហោតោសុខេតាហោតោញាតយាបងទ្រង់សម្ដែងថាបងទ្រង់សម្ដែងថាយ៉ាងម៉េចបងទ្រង់សម្ដែងថាញាតឯណាដែលជាអ្នកអនុគ្រោះឬញាតឯណាដែលជាអ្នកអនុគ្រោះដូចជាប្អូនកូនលោកយាយចឹងជាអ្នកអនុគ្រោះដល់ម៉ែយើងដែលទៅកាន់លោកខាងមុខយល់ទេដែលគាត់បីធ្វើនៅតេខេណាទៀតអត់ទិសឃើញទេអត់ទិសនៅអីអត់ទិសនៅទឹកអត់ទិសនៅភោជនហើយទឹកនិងភោជនហ្នឹងគឺមាត់ជាប់អត់មានធ្វើលេងទេសុចិនណាមាត់ជាប់មានន័យថាស្អាតគឺត្រូវតែមកអត់ទិសធ្វើនៅតេខេណាទៀតអត់ទិសយល់ក៏អត់ត្រូវពាក្យថាអេវ៉ាន់តេទុនទេញាតេណាជាទុនទេណាប្រែមកថាឲ្យទៅនៅក្នុងនេះគឺអត់ទិសពីព្រោះអីពីព្រោះគាត់ទៅកាន់លោកខាងមុខអត់ប្រើថាឲ្យទេប្រើពាក្យអត់ទិសវិញប៉ុន្តែជាទុនទេដូចគ្នាប្រែមកថាឲ្យណាតែយើងទៅគាត់ទៅលោកខាងមុខប្រែមកថាអត់ទិសឲ្យតែគាត់នៅលោកអត់មានអត់ទិសឲ្យគឺឲ្យមកតែគាត់ទៅកាន់លោកខាងមុខអត់ទិសឲ្យយល់ទេអត់ទិសនៅឯគាត់ទិញដល់បាយទឹកនេះសឡអីវ៉ៃអីវ៉ាន់សំលីបងពាក់អីទាំងអស់ហ្នឹងដែលជារបស់មកជាប់ដែលជារបស់ស្អាតបរិសុទ្ធហើយជារបស់ផ្លែផ្លាហើយជារបស់ត្រឹមត្រូវទៀតរបស់ណាហូបបានចាំធ្វើណាទឹកទៅធ្វើរបស់ហូបបានទៅឲ្យគាត់ហើយអត់បានទេយល់គឺការពាក្យយ៉ាងគឺត្រឹមត្រូវរបស់ណាស្លៀកពាក់បានគឺស្លៀកពាក់បានរបស់ណាពាក្យដែលជើងបានគឺពាក់បានរបស់ណារបស់ហូបបានគឺបរិភោគបានអត់មានយល់របស់គាត់តែយ
đô la Nam màu vô màu đọc vô màu ấy từ ở quán á đô la nó như miền vô đã vô trên cái vô đấy đấy bọn con thế rồi con nó ăn chôm cảm thấy dạng ăn tới hai vì đây thì viên thua nó có họ còn là dù là con thì viên thua cái ăn trai cái cho đầu tư lại còn con mà tới vô đọc bóp trên trời ta đó thì nâng nâng tiền hàng sự chân và người tăng ca lời để cảm thấy rằng và người ta trên thực vơ để Việt Nam kia là tư cỡ con đấy còn trên vơ thì vui đọc bóp để có một cô phát được và rồi là Brazil phát được và chưa có ra mà rồi đến giờ ớt tư thời gian này con sống này là bị đen ngộ con sống này như đó bị đen ngộ nghiệt đầy nắng áo tục sốc người ta áo tục nghiệt con có làm gì ớt tư cho nên tiền nên như cầm hộp nên như tiền cho nên tiền nên cho sống lách đó nghiệt rồi bọn nên chẳng là cái gì số nhiệt chẳng lại lúc bạn ấy thì cái đấy sóc tròn đó thì dương vô không cái này rồi có phải ông ấy vô màu tức luôn dương vẫn còn phải dương rồi đến chứ còn tại tiền vô nhiệt đây là hào tổ sông người ta hào tổ điện cái là còn từ dương tới vô màu tức luôn dương là từ một tức luôn là ai á cứ ông vô cái vô màu thì gì thì rồi rồi đến chứ vô đến công thả ở sọ vô đến cái kia là có thể ổn làm dơ và dơ từ cái gì cả thì kén nổ đặt con để ổn thì kén nổ nhiên tây nam hào tổ sọc thế ta hào tổ nhiên tại giáo và thế ta tiền ninh tiền rồi có dân nhom ninh chô xong lại tàu nhiên tầng lái rồi bóp nhom vô đấy bên bóp dương tầng lái bóp nhom tầng lái xô nhiên tầng lái nhốt mà nó sẽ thấy sóc chọn cảm toán chất lưu cao tư địa khởi điểm có nâng lâu càng một dân một tức nâng lâu thì vô đấy hai hơi vô trường môn điện nạn rồi thì kia tiệm cái là tiếng tới thôi thì vui lên tiệm cái này là một của rồi hết chắc chúng tôi tới viên bây giờ chu bóng khó đấy nhá dương được không lô đi muối còn một không lô hàng một cái nó hai lần điện được tu trong nhà cứ chuyện buồn tiệm cái này là một của tiệm bay đi có sống vào ra và xong là có được nhiều bạn dương được không lô biết tới ốt từ nhất được hào và những cái ghen nổ nhiên đầy năng hào tốt xong người ta áo tốt nhiên đặt giáo nó có đến đấy tới trên đó tới trên đó còn là trên con hai giờ tiến đó họ chính ok con để là trong ao ở quê trong cha ở quê tại ao mai giờ mình còn lộn còn một rồi vô học nhà chuyên môn đẹp cái này giờ của tập vào đến chân đẹp cái này giờ của đẹp cái này giờ của là không đi nít của ông sông này sông không mà đi xuống bên đất hiện tại đọc con tốt tạo của quý là không sòn giờ đến chân son là không đi nít khi thì hai là son á khi ta hai là son trong việc thực hiện để dân tới tôi chúng muốn đi son cuộc son ấy đó son là không đi nít min tâm niệm của ông trường và đã sẵn sàng nó thì muối sụp để hoàn hảo và son như thì tới nhà đấy đó tới nhà nên tại Việt Nam kia đó thì muối thì sụp để hoàn hảo và son nó nên chúng ta cũng chụp để hoàn hảo và son nó nên chúng ta nhiều diện để hoàn hảo và son nó nên chúng ta sang mây chụp để hoàn hảo rồi đến chân tập to nhất họ bạn bù nữa đó họ bạn to và
ទៀតអីទៀតអាហ៊ុនណាយ៉ាវបាហ៊ុនណាយ៉ាវតេកេណាយ៉ាវអញ្ជលិករណៃយ៉ាវអនុត្តរពុទ្ធកេតាំងលោកកាសៈចឹងទាំងអស់ទៀតណា9យល់ទេចាគឺអាហ៊ុនណាយ៉ាវមួយបាហ៊ុនណាយ៉ាវមួយតេកេណាយ៉ាវមួយអញ្ជលិករណៃយ៉ាវមួយដែលអនុត្តរពុទ្ធកេតាំងលោកកាសៈមួយតោះតែប្រសពនឹងមានប្រភេទរបៀបចាស់បាទអាចស្ទង់បានតែតនេះចាបើរាប់ជាគូក៏បាន4គូបើរាប់ជាបុគ្គលក៏បានសិតតែជាអីបុគ្គលជនឬអរិយបុគ្គលសិតតែអរិយបុគ្គលយល់ទេចាណាយល់ទេចាណាសូម្បីតែប្រសងហ្នឹងគឺជាអរិយសង្ឃយល់ម៉ែយើងគុណរបស់ប្រសងមាន9តែម៉ែយើងអត់មាន9ទេម៉ែយើងរបស់សោលៀបដែលមានគុណលើយើងទាំងអស់ទាំង3នេះហ្នឹងអត់មាន9គាត់មានតែ3ទី1អាហ៊ុនណាយ៉ាគឺគាត់អាចទទួលនៅអ្វីដែលកូនចៅទៅយកមកពីចម្ងាយទៅយកមកបូជាគាត់ខណៈគាត់ជាម៉ែអាចទទួលនៅការបូជាពីកូនបានយល់ទេឧទាហរណ៍មកដូចជាចូលឆ្នាំនេះយើងរៀបចំសក្ការៈបូជាទេវតាឆ្នាំថ្មីយល់ទេអារបស់ទាំងអស់ហ្នឹងអាចលើកយកមកជួបម៉ែយើងបានម៉ែយើងអាចទទួលបានយល់ពីក្រុមម៉ែយើងអាហ៊ុនណាយ៉ាវផងបាហ៊ុនណាយ៉ាវផងដល់តនេះហើយនឹងអញ្ជលិករណៃយ៉ាវកូនចៅថ្មីគង់បានតែម៉ែយើងអត់មានតេខេណាយ៉ាវមានឈ្មោះតេខេណាយ៉ាវបានទេម៉ែយើងមិនអាចមកជាអនុត្តរពុទ្ធកេតាជាស្រែបុណ្យដល់ប្រសើរបានទេដល់តដល់ម៉ែយើងជាព្រះអរិយបុគ្គលនឹងមានអនុត្តរពុទ្ធកេតាគឺជាស្រែបុណ្យម៉ែយើងគឺជាតេខេណាយាបុគ្គលអាចទទួលនៅតេខេណាទានដែលកូនអាចឲ្យបានសម្រាប់ឲ្យកូននឹងឲ្យសម្រាប់បាននៅក្នុងភពទាំង3ភពសម្បត្តិក្តីទឹកសម្បត្តិក្តីនៅក្នុងភពទាំង3បានយល់ទេមិនត្រឹមប៉ុណ្ណឹងបើម៉ែយើងជាអរិយបុគ្គលអាចឲ្យសម្រាប់ដល់ញាតិទៅក្នុងលោកខាងមុខទៅបានទៀតតែបើមិនមែនជាព្រះអរិយបុគ្គលទេអត់ទេមានតែតែអត់តទេអត់តែទេខេណាយ៉ាអត់បានទេបើសងទៅដូចគ្នាបើសងជាព្រះអរិយបុគ្គលបានទៅមានទាំង9តែបើប្រសងទៅជួនអត់មានទាំង9ទេអត់តចឹងមិនងាយបានសំបានទេងាយទេអត់តទេចឹងយើងបើមិនងាយចឹងតែយើងត្រូវតែធ្វើដែរត្រូវតែធ្វើពីព្រោះមានអ្នកខ្លះជាប្រសងសូម្បីតែកុហកក៏ដោយឲ្យតែជាព្រះអរិយបុគ្គលរាប់ចូលទៅក្នុងសង្ឃទាំងអស់បើតែជឿអត់កុហកយើងនេះណាគឺម៉ែយើងនេះដូចបងលៀនបើសិនជាព្រះអរិយបុគ្គលឈ្មោះថាសង្ឃជាអរិយសង្ឃនឹងតែម្ដងយល់ទេមាននាមទាំង9សង្ឃដែរប៉ុន្តែស្ដាប់តតែអត់យល់ទេចាចឹងការដែលសំដែងរបស់ប៉ុណ្ណឹងអាចយល់បានដែរអត់ហើយត្រូវការសាកសួរដែរអត់វាសួរទេបើមិនសួរទេយើងជាប់ប៉ុណ្ណឹងដែរគឺមកដល់គ្នាបានប៉ុណ្ណឹងណាដែលមកពីកន្លះមក4កន្លះប្រហែលមក3កន្លះមក4កន្លះមកទៅល្មមនេះតែតែចិត្តអរគុណណាស់តែចិត្តខំទេសនាក្នុងបានរតនីយបគឺគាត់ទៅជាអត់ណាអ្នកបងនិយាយគាត់សំបុនបងគាត់ទុកស្ដាប់ថាតែព្រះអង្គ
สอบได้แต่ก็เรียนตีคนเรียนตีปูเรียนตีจุดเก่าของภาษาไทยเยอะแต่จุดปูเยอะเป็นจะจบเนี่ยบอลต่อไอ้บอลเจอแต่ตัวเด็กแก่นานลงก็อยู่ทางดาวเยอะเลยไอ้ลงเด็กขนาดลงตะเกียบนี้มันพาตลอดมาใช้วิธีใช้ส่งไปจะ50 ชั้นในจะโทรบานจะบอกแล้วก็มาเล่นเด็กให้เด็กขนาดลงตะเกียบนี้เอาเป็นเด็กเต้นคือเรื่องตีเหยียดคอน้ำตลอด30 ตกเลยตกเนี่ยพวกองอาจารย์ก็บานลุงปานมวยก็บานใบหมอกออกก็บานเอาแต่ยืนคนเกยตอนลงเลยทีเด็กที่เดือดโกรธนั้นก็ตึ๊บไอ้เกยนั้นก็คือเกยนั้นก็นั้นอย่างนั้นเลยเดินมาสองลานจะมาทำบนเด็กก็ตัวตะครูทั้งมีแต่บนเด็กโกงจะดึงเอาลงมาคือโปรเจกต์เดินกับตาเดินมองกันเดินไปเดินนะเดินในช่องลมนะก่อนจะช่องลมหันบอกให้tiếp dụng môi trường nhất là viết sơn là cho những cứ ở đây con tặng sơn thì sơn là cái ở đây viết ba có xa là nên bạn hạt thì sơn đó rồi cho dù là chất thì là tiền này và con đang phát vô lại đó số hát của bộ kia thì chán vật răng thơm mê vô các đi cháu thầm mô khoan nghệ tục tráng biệt năng út đặc năng kế nợ quân chế hàng sông thành diệt được ít thô đặc năng sang khi vô các đi cháu sang khô các nghệ tục tráng biệt năng quân chế sắc nhạc mô ta sắc kế đẹp vật tao ạ đất ta không tờ diệt tạc giao đi con cọt sang nếu dân chiêm tất cả cả đây chuyên tầng lai biến việt đa bình đan nông sang xa vật phong cho ở tư cả sự các kê và riết phong đặt dùng mà riết phong của khu prát tầng lai phong còn lơ to sắp sát tầng lai sẽ phát một cái niên là con cơ sở đi trước còn cái niên cái là một cái niênจัดการเปลี่ยนเป็นคนตัวประสาทเปลี่ยนตัวเชียร์ทั่วถึงเมืองออกเสร็จเมื่อเดียวมวยเลยก็ใช้จำตองไก่ไต่ก็มาyang kini kau selakan mangkan ketang je santa athe je santa sanitna ketang konya alang ngai hang san pe thia pi tuan te ye tang ye te yong san te lo kan je santa jiwan ta hara de choka nan yang ko je nang le phan ta me je ta sa te ni pen ni se Om Devara Tanglai Om Namo Tassa Bhagavata Arahato Sama Sambuddhassa Namo Tassa Bhagavata Arahato Sama Sambuddhassa Buddhang Saraneng Gacchami Dhammang Saraneng Gacchami Sanghang Saraneng
Saranang Gacchami Tatiyam Gacchami Saranang Gacchami Tatiyam Gacchami Saranang Gacchami Sampothe Atavi Sanjapya Sanjasahasake Panchasatani Navya Sarasahang Te Sangkhamang Jason Hang Jatere Nijapya Mihang Namakara Navya Veda Hontvasa Pero Pato Veda Naika Ontaraya Vinya Sangkawate Satao Paya Tina Tao Pataya Tathagate Sate Saparamaya Deva Saparamaya Deva Saparamatha Panyena Padavete Devaloko Taratham Veta Sape Vive Pothe Kune Vai Chetva Vai Salaya Tai Supagara Tare Sate Yema Ratam Paratam Parantao Ayasma Ananta Thera Vijokara Vijatang Gopata Petra Kamadista Sahasi Vijakava Sate Vatanya Sana Parekon Vatana Pivataya Kanela Desan Tepang Sanam Yang Hijevia Nijun Chantao Antamitan Titao Sapang Sapada Satao Japang Angka Janata Sata Ewe Mirati Kenal Petang Paratan Kan Hernam Mirhe Sapia Sai Vidya Tayan Chatuma Eka Riji Hari Sawana Patambang Papia Satang Tang Demasa Hari Sawana Patambang Papia Satang Cikota Vihare Murti Peseng Ye Prang Veda Veda Pusaka Thom Eda Veda Veda Tayan Chatuma Eka Riji Hari Sawana Patambang Papia Satang Tang Demasa Hari Sawana Patambang Papia Satang Cikota Vihare Tatva Noro Dekat Paji Tang Nonto Kanan Pujakian Vipoteng Gahatang Pote Tatera Pujakian Tabia Bayan Tau Atho Pate Sabitania Manantau Tante Bisa Pate Jaya Ben Galia Hini Jopat Tabia Ni Mok Hang Sok Hang Api Kamai Yedero Sapanya Yuan Toni Mateng Api Pian Galang Jajoja Depa Sekeneng Sato Kaka Hoto Setenang Pantang Botia Tom Dia Sang Kia Dom Hio Ben Gavilia Samai